ត្រីអើយត្រីមិនក៏ឯងមិនព្រមស៊ីនុយរបស់យើងជើងបើពួកឯងនៅតែមិនស៊ីនុយរបស់យើងទៀតយើងដាច់ពោះស្លាប់ហើយឯងមកស៊ីមកអឺអាចចង្រៃឯងធ្វើអីហ្នឹង ខ្ញុំពងបងត្រីបង ឯងបងត្រីឯងបងត្រីរបស់យើងណា អីហេត្រីបងបងត្រីបងឈ្មោះអីចុះ ដែរដូនតារបស់ឯងត្រីដែរមានឈ្មោះអើយបាក់សទួយរបស់យើងហើយអាចចង្រៃបាក់សទួយយើងហើយ អូយជាប់ហើយ អាចចង្រៃឯងជាប់បែតហើយ ជាប់ហើយធំ ដែរអាចចង្រៃត្រីនេះជាកម្មសិទ្ធិរបស់យើងទេវាជារបស់យើងទេ អីបងបងថាត្រីបងបងត្រីបងឈ្មោះអីចុះ អើយឯងជួយសម្រួលថោកទៀតនេះទៀតហើយអើយតែត្រីនេះជាត្រីរបស់យើងវាបំរុងមកស៊ីនុយរបស់យើងទៅហើយប៉ុន្តែអាចចង្រៃឯងមកបំផ្លាញផែនការរបស់យើងយ៉ាងជឹងយើងអាចដឹងទេ5នាទីមុនភរិយារបស់យើងបាន call មកនាងបានថាទឹកពុះហើយរងចាំតែមកគួរសង្គ្រីឲ្យត្រីទៅដល់ឥឡូវនេះឯងបំផ្លាញផែនការប្រពន្ធកូនយើងបានអីស៊ីទៅអាចចង្រៃឯងនេះគ្មានធម៌មេត្តាមែន ចុះនេះត្រីបងបងឯងមែន ជាត្រីរបស់យើងវាប្រមស៊ីនុយរបស់យើងទៅហើយ ត្រីបងឯងឈ្មោះអីគេចុះ អាចចង្រៃឯងសួរសំណួរថោកទៀតលើកទី3ហើយណា ខ្ញុំទៅហ៎ អើយឲ្យពេកជួយឲ្យធ្វើបាបមនុស្សចាស់ឯងប្រកបជាធ្លាក់នៅរូអើយ ថៃបងខ្ញុំធ្លាក់នៅរស់ ឯងយកត្រីរបស់យើង ហើយត្រីបងឯងឈ្មោះអី អាចចង្រៃឯងសួរសំណួរថោកទៀតលើកទី5ហើយ អីហើយចុះមិនបានត្រីបងឯងយំខ្ញុំចង់សួរថាមិនបានបងឯងយំ ឯងយកត្រីរបស់យើង ត្រីបងឈ្មោះអី អាចចាំមើលអាចទៅប្តឹងប៉ូលីសអាចចង្រៃឯងឌឺយើងឯងទៅប្តឹងប៉ូលីស បងឯងទៅប្តឹងប៉ូលីសប្រាប់ថាម៉េច ឯងលួចត្រីរបស់យើង ត្រីបងឈ្មោះអី ឯងឌឺយើងឯងមើលយើងទៅប្តឹងឲ្យឯងសោប្តីម្ដងត្រៀមលក់ដីស្រែសងយើងទៅ មិនចាបងហ្នឹងអូនអើយបងបងត្រីបានអីនេះ អូយប្តីអូនប៉កែម៉ា អូយហត់ដល់ប្តីហត់ណាស់ប្តីសុំអោបមួយខ្ញុំកន្លងមកអូយអូនណាត្រីនេះយើងធ្វើអីឆ្ងាញ់ទៅ អូនគិតថាត្រីធំចឹងមានតែស្ងោរជ្រក់ ហ្នឹងហើយបងគិតថាស្ងោរជ្រក់ក៏ឆ្ងាញ់ដែរតែអូនធ្វើឲ្យបងញ៉ាំមកចឹង ណាហើយអូនតែងខ្លួនឡើងស្អាតចាអូនធ្វើត្រី មេតែមកវិលមកជុំមើលអើយប្រពន្ធបងក៏ស្អាតទៀតអើយមានកម្លាំងព្រឺហ្មងឥឡូវចេះទៅចាំប្តីធ្វើឲ្យញ៉ាំក៏បានដែរប៉ុន្តែស្ងោរជ្រក់គេដាក់គេខ្លះ ទិញគល់ត្រីនៅផ្សារបាយមិនយកមកអត់ គុលក្រៃហ៎ ចា គុលក្រៃជាមួយបងត្រូនៅផ្សារហើយត្រូវការក្រូចឆ្មាអីអត់ ទៅការ OK អញ្ចឹងបងគិតថាយកត្រីហ្នឹងទៅសួរគេហ្មងគេដាក់ឲ្យគុលក្រៃប្រហែលគុលហើយក្រូចឆ្មាប្រហែលផ្លែយើងទៅសួរគេហ្មងឲ្យគេដឹងពីទំហំត្រីរបស់យើងអញ្ចឹងណា ងាប់ហើយប្តីអូន ចុះបើ ទៅសួរគេ បើប្តីចេញធ្វើម្ហូបលើកដំបូងឲ្យអូនហ៎ឥឡូវប្តីអស់កម្លាំងហើយនេះ ចាំអូនឲ្យមួយ មែនតោះទៅឥឡូវហ្មងទៅមក ហើយប្តីទៅណា ហ៎ ប្តីទៅណា ថត្រីថាឲ្យបងមួយហ៎តោះ នេះថាអូនឲ្យនេះបើកម្លាំងមួយឯង អូអូនឲ្យ work បងមួយមែនអូយប្តីពងធ្វើការងារហត់បងត្រីហត់ផងឥឡូវដាក់ work មកកំប៉ុងហ្មងទៅមើលអូនវ៉ាន់មើលគេថា work មានវ៉ាន់ច្រើនណាស់កោះត្រូវកោះត្រូវហ៎អូយត្រូវវ៉ាន់អូយអូយអូយអូន28,388ដុល្លារអូយអូយ អូយក៏ត្រូវក៏ត្រូវហើយផឹកឲ្យមានកម្លាំងទៀតភេជ្ជៈក៏កម្លាំងវើកហើយអនឯងដឹងអត់មានអ្នកឈ្នះរង្វាន់ធំដូចយើងគឺ28,888ដុល្លារពីភេជ្ជៈក៏កម្លាំងវើកគឺគេយកទៅបើកឲ្យដល់ផ្ទះតែម្ដងអូន វ៉ាវ នៅខាងខេត្តកំពង់ធំនៅស្រុកស្ទងហ៎ អូយ work នេះរង្វាន់ច្រើនមែន ហ្នឹងហើយហើយមិនតែប៉ុណ្ណោះហ่ะអំឡុងពេលដែលគេយករង្វាន់យកទៅឲ្យដល់ផ្ទះអ្នកឈ្នះហ្នឹងហើយគឺគេមានកម្មវិធីកោះឈ្នះរង្វាន់ទៀតហ៎ អូ កោះភ្លាមយកលុយភ្លាមភ្លាមតែម្ដងពីភេជ្ជៈក៏កម្លាំងវើក ចឹងយើងទៅកំពង់ធំនឹងដែរប្តី ទៅហើយទៅនេះគេធ្វើនៅថ្ងៃទី19ខែមីនាឆ្នាំ2025នេះឯងអូន ចង់យើងតកោះយកវ៉ាន់កោះយកវ៉ាន់ហ្មងទៅ នៅកំពង់ធំណាអើយឥឡូវចេះទៅអឺបងទៅទិញគុលក្រៃហើយក្រូចឆ្មាឲ្យអូនអះបងយកទៅស្ងោរជ្រក់ខ្លួនឯងច្រឡំឲ្យអូនអូនស្អាតចឹងចាំតាឲ្យបងអ្នកនេះទៅបានហើយចឹងបងទៅណាទៅផ្សារណា ចាប្តី នេះចាំប្តីឲ្យទៅ ទេអត្តប៉ែហ្នឹងឲ្យទៅស្ទូចត្រីមួយថ្ងៃអីទៅបាត់ឆឹងហ្មងឯងចាំស្លមួយថ្ងៃអី អាចចង្រៃឯងធ្វើបាបយើងឯងចាំមើលកុំឲ្យយើងជប់មុខឯងជាលើកទី2ទៀតអូយើងឈឺចាប់ណាស់ រួចឯណាត្រី អើយកុំតន់ឲ្យសួរទឹកនេះពួរឲ្យនៅ ទឹកពោះអីបងកុលក្រៃបងអីហើយអស់ហើយនេះ ដកគល់ក្រៃដកអីចេញទៅហើយដាក់មីពីកញ្ចប់ចូលទៅ ហើយត្រីមិនមកដាក់មីវិញ ព្រោះត្រីត្រូវអាចចង្រៃនោះវាទៅត្រៀមយកមកបាត់ហើយ ហើយយកត្រីដែលទៅស្ទូចមួយថ្ងៃហ្នឹង អើយនិយាយដល់ត្រីឈឺចាប់ណាស់អាចចង្រៃអាចចង្រៃនោះវាទៅត្រៀមយកត្រីរបស់បងបាត់ទៅហើយកម្រងស្ងោរជ្រក់វាត្រូវលាយនេះសោះអាចចង្រៃម្នាក់ពាក់អាវក្រេក្រាពណ៌ក្រហមនោះ ហើយត្រីបែងឈ្មោះគេ មិនក៏អូនឯងចឹងដែរហើយបងកំពុងអង្គអាចចង្រៃនេះសោះតែសួរសំណួរតោកទៀតនេះឥឡូវនេះសុំបីទៅប្រពន្ធដេកអោបនឹងទ្រូងក៏អូនប្រើពាក្យ សួរចឹងដាក់បងដែរអូយគួរឈឺចាប់ណាអូនសម្លាញ់អូនទៅរៀបចំខ្លួនឲ្យបានស្អាតបានទៅពោពលីជាមួយបងបងប្តឹងអាចចង្រៃឲ្យបានសក់បានមិនចឹងទេវាមិនរៀបមិនចាលថ្ងៃក្រោយវាប្រកាសជាទៅត្រៀមយកត្រីបងទៀត ហើយបែងទៅប្តឹងគេពីបត់អីគេ គឺវាលួចត្រីរបស់យើងនឹងហើយ ហើយបែងទៅស្ទូចត្រីណាណា ស្ទឹងខាងក្រោយនោះ ហើយត្រីបែងឈ្មោះអី អើយមិនបាក់ខ្លួនឯងនិយាយពាក្យនេះអើយដោយសារតែសំនួនហ្នឹងហើយទៅបងជឺចាប់អាចចង្រៃនោះវាសួរបងទេវតាអើយបង្កើតអាចចង្រៃនោះហើយមិនក៏បង្កើតប្រពន្ធខ្ញុំឲ្យពួកវានិយាយដូចគ្នាអញ្ចឹងអើយអើយជឺចិត្តណាស់ បងអាម្ដុំនេះបងឯងស្គាល់ផ្សារអត់បង យើងស្គាល់ បាទបងឯងអាផ្សារកន្លែងណាដែលគេមានលក់គុលក្រីហើយនឹងក្រូចឆ្មាបង បត់ឆ្វេងយើងឃើញហើយ បាត់ឆ្វេងហ៎ អឺហើយទៅអី អូអាស្ងោរជ្រក់ អើយអើយត្រីយើង បាទ ត្រីអញ ត្រីបង អឺ ត្រីបងឈ្មោះអី អា អញស្លាប់បាត់ហើយបងបងអើយបងបងបង អើយត្រីយើងត្រីយើង បាទ ត្រីយើងត្រីយើង ត្រីបងមែន អឺ ត្រីបងឈ្មោះអីកាសួរឈ្មោះអីសោះក៏ស្លាប់ដែរអត់យល់ទេនេះបងប្អូនទាំងអស់គ្នាដឹងអត់វើកមិនត្រឹមតែបង្កើនធម៌ពលអត់ឈប់ឈរទេណាថែមទាំងនាំលៀបនាំសំណាងឲ្យ fan ក៏អត់ឈប់ឈរដែរណាបងប្អូនហើយមិនតែប៉ុណ្ណោះឲ្យលៀបអតិថិជនអ្នកខេត្តកំពង់ធំឈ្នះរង្វាន់លុយដុំ28,888ដុល្លារហើយមិនអស់ចិត្តរៀបចំកម្មវិធីនាំអតិថិជនមហាសំណាងចែកលៀបចែកជ័យជូនបងប្អូនអ្នកស្រុកស្ទងទៀតផងដើម្បីឲ្យកោះវើកភ្លាមភ្លាមឈ្នះលុយសុទ្ធភ្លាមភ្លាមនៅនឹងកន្លែងហ្នឹងហ្មងហ៎បងប្អូនហើយសម្រាប់ឆ្នាំថ្មីគឺរង្វាន់ថ្មីជីវិតថ្មីពិតពិតចិត្តចូលឆ្នាំប្រពៃណីខ្មែរនេះគឺថាវើកបានចែកលៀបចែកជ័យឲ្យផ្អើលភូមិតែម្ដងយករង្វាន់28,888ដុល្លារទៅឲ្យអតិថិជនមហាសំណាងដល់ផ្ទះហើយទៅចែកលៀបចែកជ័យឲ្យអ្នកភូមិអតិថិជនមហាសំណាងទៀតផងអញ្ចឹងបានថាចិត្តចូលឆ្នាំខ្មែរមែនទែនហើយតិចកោះវើកមកឃើញអត់ដឹងអីបោះចោលកវលកំប៉ុងបាត់ណាចង់ឈ្នះរង្វាន់ទឹកប្រាក់28,888ដុល្លារកុំភ្លេចកោះវើកណាបងប្អូនវើកបង្កើនធម៌ពលអត់ឈប់ឈរវើកកោះឈ្នះកោះឈ្នះតែម្ដងអញ្ចឹងបងប្អូនបើចង់ដឹងព័ត៌មានកាន់តែច្បាស់កុំភ្លេចចូលតាមដាន page វើកនិងចូលរួមកោះយកលុយសុទ្ធទាំងអស់គ្នាណា។